សកម្មភាពសមណសិស្សថ្នាក់ទី7ខគូជីវរជាបញ្ចខណ្ឌយកទៅ5ផ្ទាំងបាទក្បួនគូជីវរមានបញ្ចខណ្ឌ5ផ្ទាំងសត្តខណ្ឌ7ផ្ទាំងនវខណ្ឌ9ផ្ទាំងនិងឯកាទេសខណ្ឌ11ផ្ទាំងនេះយកទៅ5ផ្ទាំងហៅថាជីវរបញ្ចខណ្ឌតែចាប់ផ្ដើមគូអត់ទាន់រួចរាល់គូរួចដាក់ឈ្មោះឈ្មោះនៅខាងនេះមានរួចរាល់ហើយតាំងពីអដ្ឋមណ្ឌលៈមណ្ឌលៈអដ្ឋមណ្ឌលៈកុសិអត្តកុសិវត្តអនុវិវត្តៈមានទាំងកវលមានទាំងកដុំរួចហើយចាប់ឈ្មោះយកមកដាក់តាមទីតាំងនៅក្នុងជីវរបញ្ចខណ្ឌនេះ។